បាទជម្រាបសួរបងពូមីងបងម៉ែបងប្អូនបាទថ្ងៃនេះជាថ្ងៃខ្ញុំបាទបានមកប្រឡងបាទប្រឡងយក license បាទប្រឡងយក license បានបើកបងម៉ែបងប្អូនបាទឥឡូវនេះឃើញថាបានមកដល់កន្លែងប្រឡងហើយហើយការប្រឡងនោះគឺគេចូលម្ដង40នាទីអញ្ចឹងណាបាទហើយឥឡូវខ្ញុំមានលេខរៀងវគ្គ3បាទឥឡូវខ្ញុំកំពុងតែយើងភ័យអរដែរបាទដោយសារយើងអត់ទៅជាចេះប្រមាណណាអត់ទៅចាំដោយសារខ្ញុំបានទៅទិញនៅមេរៀនទាំងអស់នោះដែរប៉ុន្តែដោយសារយើងអត់ទៅចាំអញ្ចឹងណាបាទហើយនេះគឺទិដ្ឋភាពនៅក្នុងមណ្ឌលប្រឡងបាទនៅក្នុងមន្ទីរសាធារណការខេត្តកណ្ដាលអំពូមីងបាទហើយអំពូមីងដែលធ្លាប់នៅទីក្រុងតាខ្មៅស្គាល់ដែរកន្លែងនេះបាទដែលធ្លាប់ពីដើមដែលធ្លាប់រស់នៅទីក្រុងតាខ្មៅស្គាល់កន្លែងនេះហើយបាទនេះជាទិដ្ឋភាពបាទទិដ្ឋភាពសោះដែលគាត់មកប្រឡងឃើញថាមានសមាជិកច្រើនដែរបាទហ្នឹងហើយបាទឃើញថានៅមន្ទីរសាធារណការកន្លែងមណ្ឌលប្រឡងនេះគឺមានភាពធំទូលាយអំពូមីងមកមើលទៅមានដើមឈើតឈឹងតឈៃល្អមែនទែនតជាស្រួលបាទហើយសង្ឃឹមថាប្រឡងជាប់ទៅចោះបាទហើយកាលណាអត់មានបានបើកបោះវាពិបាកដែរអំពូមីងដោយសារខ្ញុំត្រូវធ្វើដំណើរទៅផ្លូវចិត្តផ្លូវឆ្ងាយផ្សេងផ្សេងហ្នឹងគឺពិបាកបើយើងមានឡានបើកហើយយើងអត់មាន license គឺពិបាកខ្លាំងបាទมันអាចទៅណាមកណីបានអញ្ចឹងណាបាទអញ្ចឹងបានត្រូវមានបានបើកបោះបាទយើងគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទក៏មានព្រះអង្គក៏បាទអំពូមីងបាទព្រឹកមិញនេះគឺខ្ញុំបានប្រឡងទ្រឹស្ដីបាទប្រឡងទ្រឹស្ដីជាប់ហើយណាបាទអញ្ចឹងឥឡូវនេះគេឲ្យមកប្រឡងដៃចកោតបន្ថែមម្ដងទៀតបាទឥឡូវនេះគឺខ្ញុំមកដល់តំបន់នេះគឺក្រសួងមួយទៀតសម្រាប់គេប្រឡងយកដៃចកោតធ្វើតែដៃចកោតណាបានជាប់ធ្លាក់អីនៅពេលហ្នឹងគេបានគេប្រាប់យើងអញ្ចឹងណាបាទតែចំណែកត្រឹស្ដីគឺជាប់ហើយបាទអញ្ចឹងអំពូមីងទៅជាមួយខ្ញុំទៀតតោះបាទអំពូមីងពុកម៉ែបងប្អូនមកឥឡូវនេះបន្ទាប់ពីខ្ញុំមកប្រឡងយក license ទី1គេឲ្យទៅប្រឡងទ្រឹស្ដីបាទទ្រឹស្ដីយើងចុចអា computer ពុកម៉ែបងប្អូនបាទហើយឃើញថាខ្ញុំក៏ប្រឡងជាប់ហើយបាទប្រឡងជាប់ហើយបន្ទាប់មកទៅប្រឡងយកដៃចកោតម្សាទៀតអញ្ចឹងណាឥឡូវក៏ប្រឡងយកដៃចកោតហ្នឹងគឺជាប់ទៀតហើយបាទអញ្ចឹងឃើញថាអ្វីដែលខ្ញុំរងចាំយូរមកហើយឥឡូវឃើញថាខ្ញុំជាប់ហើយពុកម៉ែបងប្អូនបាទហើយប៉ុន្តែឥឡូវនេះគឺអត់ទាន់ទទួលបាន license បើកបរទេដោយសារគេឲ្យចាំរយៈពេល1អាទិត្យទៅ2អាទិត្យទៀតបានខាងក្រសួងគេធ្វើ license ឲ្យយើងបានអញ្ចឹងណាបាទ
អញ្ចឹងខ្ញុំរីករាយមែនទែនដោយទៅប្រឡងជាប់ហើយបាទទទួលបានសិទ្ធក្នុងការបើកបរបាទហើយតាមពិតនោះគឺខ្ញុំចេះបើកបរយូរអង្គពុំមីងពុកម៉ែបងប្អូនហើយខ្ញុំក៏ធ្លាប់មាន license ដែរតែពីមុនខ្ញុំជួបបាត់អញ្ចឹងណាខ្ញុំជួបបាត់ហើយអញ្ចឹងខ្ញុំខ្ជិលទៅបច្ចៈអីវិញឆ្ងាយទៀតអញ្ចឹងខ្ញុំទៅធ្វើថ្មីអញ្ចឹងណាអង្គពុំមីងបាទឥឡូវឃើញថាឥឡូវយើងធ្វើបានជោគជ័យហើយដល់ខ្ញុំបាទរងចាំរយៈពេលយូរដែរហើយឥឡូវគាត់ថាប្រឡងជាប់បានជោគជ័យអញ្ចឹងមានអារម្មណ៍ថាសប្បាយរីករាយហើយការទៅប្រឡងនោះគឺខ្ញុំផិតភ័យខ្លាចតែធ្លាក់ទេដោយសារសំណួរផ្សេងផ្សេងដែលខ្ញុំខំទន្ទិញខំអានហ្នឹងយើងថាយើងចេះប៉ុន្តែគាត់ថាអត់ទៅច្បាស់អញ្ចឹងអង្គពូមីងបាទដោយសារឥឡូវនេះគឺជាប់ហើយឥឡូវបានជាប់ហើយណាការឆ្លើយសំណួរស្អីស្អីហ្នឹងបាទហើយខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនទែនឥឡូវនេះខ្ញុំត្រឡប់មកដល់ផ្ទះហើយឥឡូវឃើញថាយប់ដែរហើយអង្គពូមីងអើយបាទនៅវេលានេះគឺម៉ោង9យប់ហើយបាទដោយខ្ញុំប្រឡងនោះគឺចប់នៅម៉ោង3រសៀលបាទហើយបន្ទាប់មកទៀតគឺខ្ញុំបានធ្វើដំណើរមកផ្ទះវិញគឺមកយករាជុគគាត់ចេញពីរៀនបាទបន្ទាប់ចេញពីរៀនហើយក៏ប្រពន្ធរបស់ខ្ញុំគាត់ទៅទិញចង្រិតបាទបាទអង្គពូមីងពុកម៉ែបងប្អូនថ្ងៃនេះប្រពន្ធរបស់ខ្ញុំគាត់ចង់ញ៉ាំចង្រិតពុកម៉ែបងប្អូនបាទចង្រិតលីងចង្រិតចៀនបាទហើយនៅនេះមានលក់ចង្រិតធំធំហើយនឹងមានកំពឹសឬបាទនៅស្រុកនោះពុកម៉ែបងប្អូនចេះភាសាទេជាទេតាមមកតែឡងឯណាតោះពីញ៉ាំតែញ៉ាំដល់ជៀនហើយក៏នាំគ្នាធ្វើដំណើរមកផ្ទះឥឡូវនេះគឺខ្ញុំបានមកដល់ផ្ទះហើយអង្គពូមីងបាទឥឡូវកំពុងញ៉ាំបាយហើយថ្ងៃនេះអត់មានអីទេគឺបានបាយវិចារនេះគឺបាយសម្លមជូរតកួនបាទជាមួយត្រីកញ្ចក់អញ្ចឹងណាបាទអញ្ចឹងវីដេអូនេះក៏ខ្ញុំសូមគោរពអរគុណទៅកាន់អង្គពូមីងពុកម៉ែបងប្អូនទាំងអស់ហើយក៏បានដល់ទីបញ្ចប់ផងដែរបាទហើយសូមគោរពថ្លែងអរគុណអង្គពូមីងពុកម៉ែបងប្អូនទាំងអស់ដែលតែងតែអនុស្សរ៍ខ្ញុំបាទពុទ្ធហើយនឹងគាំទ្រខ្ញុំបាទពុទ្ធបាទហើយខ្ញុំក៏សូមអធិស្ឋានផងដែរដោយសារថ្ងៃនេះដោះអាវដោយសារមេឃថ្ងៃនេះក្តៅខ្លាំងអង្គពូមីងបាទហើយខ្ញុំមកដល់ផ្ទះគឺដោះអាវអញ្ចឹងដាក់ទាំងហាលបន្តិចដើម្បីឲ្យយើងបាត់បែកញើសណាមួយយើងក្តៅខ្លាំងហ្នឹងហើយនេះ
បាទអញ្ចឹងចុងក្រោយនេះខ្ញុំសូមអរគុណនិងសូមគោរពលាហើយជូនពរទៅកាន់អំពូមីងពុកម៉ែបងប្អូនទាំងអស់សុខភាពល្អទាំងអស់គ្នាបាទនិងអាយុយឺនយូរបាទជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណនិងសូមជម្រាបលាបាយបាយ